បងប្រុសម្នាក់គាត់ខមមិនក្នុង Facebook ថាឆ្ងល់ហេតុអ្វីបានចង់ទៅអាមេរិកម្លេះដោយបងប្អូនបានដឹងស្រាប់ហើយថាមានប្រជាជនជាច្រើនទូទាំងពិភពលោកចង់មកអាមេរិកនេះជាមូលហេតុមួយចំនួនដែលពួកគាត់ចង់មកអាមេរិកទី1ទាក់ទងនឹងបញ្ហាសេដ្ឋកិច្ចអាមេរិកមានប្រាក់ខែខ្ពស់មានការងារច្រើនប្រជាជនថ្នាក់កណ្ដាលអាចរកបាន$80,000ក្នុងមួយឆ្នាំចំណុចទី2ការអប់រំមានឪពុកម្ដាយជាច្រើនទូទាំងពិភពលោកដែលចង់មកអាមេរិកដើម្បីឲ្យកូនគាត់បានទៅសិក្សារៀនសូត្រនៅសាលាល្អៗនៅអាមេរិកហើយសិស្សគ្រប់គ្នាមានឱកាសចូលសាកលវិទ្យាល័យហើយរដ្ឋគេបានចំណាយលុយជាច្រើនដើម្បីឲ្យសិស្សខ្ចីហើយសិស្សគ្រប់គ្នាទៀតសោតមានសិទ្ធិស្មើៗគ្នាដើម្បីខ្ចីលុយនោះចំណុចទី3សេរីភាពនិងសិទ្ធិអាមេរិកមានសិទ្ធិការបញ្ចេញមតិទូលំទូលាយមានសិទ្ធិគ្រប់សាសនាភាសានិងសិទ្ធិផ្សេងៗទៀតជាច្រើនហើយអាមេរិកមាន300ជាងភាសាដែលមនុស្សជាតិប្រាក់ច្រើនជាងគេនៅលើពិភពលោកចំណុចទី4សុវត្ថិភាពគឺជាកត្តាមួយសំខាន់បំផុតសម្រាប់មនុស្សលោកយើងហើយអាមេរិកមានច្បាប់ជាច្រើនដើម្បីការពារសិទ្ធិសេរីភាពរបស់យើងនិងសុវត្ថិភាពរបស់យើងទី5បញ្ហាថែទាំសុខភាពអាមេរិកជាប្រទេសមួយដែលមានប្រព័ន្ធសុខាភិបាលខ្លាំងជាងគេនៅលើโลกហើយអាមេរិកចំណាយប្រាក់ជាច្រើនដើម្បីព្យាបាលជំងឺនិងមើលប្រជាពលរដ្ឋរបស់គេប្រៀបធៀបទៅនឹងប្រទេសផ្សេងហើយគ្រូពេទ្យនៅសង្គ្រោះមិនទាន់ដែលសួរថាតើអ្នកឯងមានលុយឬទេហើយមិនសូវដែលមានទុកអ្នកជំងឺឲ្យស្លាប់ព្រោះតែគ្មានលុយបង់នោះទេទី6មនុស្សភាគច្រើនចង់មកអាមេរិកដោយសារគេមានសុបិនមួយគឺមានជីវភាពប្រសើរឬជីវិតប្រសើរជាងមុនដោយសារប្រទេសពួកគាត់មិនមានឱកាសធ្វើឲ្យពួកគាត់ខ្លាចជាអ្នកមានផ្ទុយទៅវិញនៅអាមេរិកបើយើងមិនខ្ជិលនិងឧស្សាហ៍ព្យាយាមមិនខ្វះទេការងារចំណុចទី7កិច្ចពីអំពើពុករលួយដោយបងប្អូននឹងស្រាប់ហើយមានប្រទេសជាច្រើនក្នុងโลกនេះសម្បូរដោយអំពើពុករលួយនៅអាមេរិកវិញមានអំពើពុករលួយដែរប៉ុន្តែតិចតួចបំផុតហើយមានទោសធ្ងន់ធ្ងរបំផុតបើសិនគេរកឃើញថាយើងប្រព្រឹត្តអំពើពុករលួយនោះវាផ្ទុយទៅនឹងប្រទេសផ្សេងបើមានលុយគឺរួចខ្លួនហើយបើយើងគ្មានខ្សែគ្មានកន្លោះគឺមិនបាច់និយាយចង់រកស៊ីអីត្រូវមានកាងពីក្រោយនេះធ្វើឲ្យប្រជាជនបាក់ទឹកចិត្តនិងមិនចង់រកស៊ីអ្វីទាំងអស់ព្រោះពួកគាត់គិតថាថ្ងៃណាមួយនឹងមានគេធ្វើបាបគាត់នៅអាមេរិកចង់រកស៊ីមិនបាច់មានកាងមានអីបងប្អូនបើមានលុយគឺបើករកស៊ីបានហើយប្រជាជនអាមេរិកគ្រប់រូបមានសិទ្ធិស្មើៗគ្នាដើម្បីរកស៊ីបើកអាជីវកម្មផ្សេងៗទី8តាក់ទងជាមួយនឹងការងារវិជ្ជាជីវៈដោយបងប្អូននឹងស្រាប់អាមេរិកមានប្រជាជនពោពេញដោយចំណេះដឹងនិងជំនាញជាច្រើនដូចជាអ្នកវិទ្យាសាស្ត្រកីឡានិងអ្នកសិល្បៈនិងជំនាញជាច្រើនផ្សេងទៀតខ្ញុំឧទាហរណ៍ងាយយល់មួយដូចជាអ្នកចម្រៀងបើសិនជាយើងល្បីហើយមានប្រាក់វ៉ាលានឯអ្នកប្រដាល់វិញគឺមានតម្លៃខ្ពស់គេធ្វើការតែមួយមុខទេគឺមានលុយរាប់លានដុល្លារក្នុងកុងធនាគារចំពោះប្រទេសផ្សេងវិញធ្វើមិនដូចអាមេរិកទេបងប្អូនអ្នកចម្រៀងខ្លះគឺដាច់បានអ្នកសិល្បៈខ្លះគឺអត់លុយបើសិនមិនចេះអែបអត់នឹងរកស៊ីអ្វីផ្សេងហើយមានកត្តាផ្សេងទៀតដែលខ្ញុំមិនបានរៀបរាប់ក្នុងវីដេអូនេះក្នុងចំណុចដែលខ្ញុំបានរៀបរាប់ខាងលើហើយមានចំណុចអ្វីទៀតដែលបងប្អូនចង់មករស់នៅអាមេរិកដែលខ្ញុំមិនបានរៀបរាប់សូមបងប្អូនជួយ comment ប្រាប់ផងវីដេអូនេះខ្ញុំមានប៉ុណ្ណឹងចូលចិត្តសូមជួយ like and ជួយ share ផងជួបគ្នាក្នុងវីដេអូក្រោយសូមអរគុណ